cho mình online càng nghỉ ấy bạn 5 ម៉ែត្រ 3 តឹក 5 ហ៊ុន កម្ពស់ស្ទឹង 3 ម៉ែត្រ ជិត បាទសូមគោរពជំរាបសួរទៅដល់បងប្អូនពុំវិញអ៊ំសាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូថ្មីដូចគ្នាបាទវីដេអូនេះខ្ញុំបានបង្ហាញពីសកម្មភាពជាងនៃเพจជាងគំនូរចម្លាក់ខ្មែរចូលគូគំនូរជូនក្រុមហ៊ុនដេក័រនៃហាងកាហ្វេ Starbucks ដែលមានទីតាំងក្នុងអាកាសយានដ្ឋានអន្តរជាតិដីជោបាទតែមុននឹងទៅដល់ពលានយន្តហោះខ្ញុំឆ្លៀតថតវីញូតាមដងផ្លូវ60 ម៉ែត្រខ្លះព្រោះមើលទៅទេសភាពគួរឲ្យតាក់ទាញបាទដោយសារមានអគាររីកដុះដាលច្រើនពោពេញទៅដោយភាពស្រស់ស្អាតប្រណិតនិងទាន់សម័យផងដែរបាទឥឡូវបានមកដល់អ៊ីអន 3 កំពុងឆ្ពោះទៅកាន់ផ្លូវចូលអាកាសយានដ្ឋានហើយបាទឥឡូវខ្ញុំបានមកដល់ផ្លូវចូលអាកាសយានដ្ឋានហើយបាទអំឡុងពេលដែលខ្ញុំកំពុងតែថតនេះទាំងតាមដងផ្លូវចូលទៅក្នុងអាកាសយានដ្ឋាននិងអាកាសយានដ្ឋានទាំងមូលការរៀបចំក៏ដូចជាការសាងសង់មិនទាន់រួចរាល់ដំណាក់កាលទី1ទេបាទតែលេចចេញនៅរូបរាងយ៉ាងស្រស់ស្អាតនិងតាក់ទាញបណ្ដើហើយបាទនេះខ្ញុំបានថតពីចម្ងាយនៅលើផ្លូវចូលក្នុងពេលបន្តិចទៀតគឺខ្ញុំបានចូលទៅដល់ខាងក្នុងហើយបាទនេះផ្លូវចូលទៅហើយកំពុងតែធ្វើដំណើរជិតដល់ហើយបាទអាកាសយានដ្ឋានរបស់យើងជិតបញ្ចប់នៅដំណាក់កាលទី1ហើយបាទទើបតែដំណាក់កាលទី1ទេប៉ុន្តែអាកាសយានដ្ឋានអន្តរជាតិរបស់យើងមានទំហំធំនិងស្រស់ស្អាតមែនទែនបាទអញ្ចឹងបងប្អូនបន្តការទស្សនាវីដេអូនេះទាំងអស់គ្នានៅពេលបន្តិចទៀតនេះខ្ញុំនឹងចូលទៅដល់ខាងក្នុងនិងដល់កន្លែងដែលខ្ញុំត្រូវគូគំនូរជូនក្រុមហ៊ុនដេក័រនៃហាងកាហ្វេ Starbucks តែម្ដងបាទឥឡូវខ្ញុំបានមកដល់ហើយខ្ញុំកំពុងតែធ្វើដំណើរចូលទៅខាងក្នុងគឺទៅកាន់កន្លែងដែលត្រូវគូររូបតែម្ដងបាទក្រុមជាងរបស់យើងកំពុងដើរចូលទៅកន្លែងគូគំនូរនៃហាងកាហ្វេ Starbucks ហើយបាទឥឡូវបានចូលមកដល់ខាងក្នុងហើយបាទហើយជា
បរិវេណជុំវិញហាងកាហ្វេ Starbucks បាទចូលមកដល់ខាងក្នុងគឺត្រជាក់មែនទែនបាទគឺមានភាពទាន់សម័យនិងទំនើបមែនទែននៅខាងក្នុងបាទខាងមុខនេះគឺជាហាងកាហ្វេ Starbucks ដែលត្រូវចូលគូគំនូបាទឥឡូវខ្ញុំកំពុងទៅដើរចូលហើយបានចូលមកដល់ខាងក្នុងហើយនេះជាជញ្ជាំងដែលត្រូវគូគំនូបាទចូលមកដល់កន្លែងការងារហើយបាទ5 ម៉ែត្រ 3 ទឹក 5 ហ៊ុនខ្ពស់ស្ទឹង 3 ម៉ែត្រ ជិតបាទសូមអរគុណទៅដល់អតិថិជននិងបងប្អូនទាំងអស់ដែលតែងតែគាំទ្រเพจយើងខ្ញុំហើយសូមស្វាគមន៍ទៅដល់បងប្អូនពុំវិញដែលកំពុងតែមានតម្រូវការខាងផ្នែកគំនូរចម្លាក់ផ្សេងបងប្អូនអាចទំនាក់ទំនងមកកាន់เพจយើងខ្ញុំតាមរយៈការឆាតចូលเพจឬក៏លេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់តែម្ដងដើម្បីសាកសួរព័ត៌មានបន្ថែមបាទវីដេអូខ្ញុំមិនទាន់ចប់ទេបាទបងប្អូនអាចទស្សនាសកម្មភាពគូគំនូររបស់យើងដល់ចប់ដើម្បីដឹងថាគំនូរក្នុងហាងកាហ្វេ Starbucks នៅពេលដែលគូហើយរួចរាល់មានរូបរាងយ៉ាងណាបាទសូមអរគុណច្រើនបាទ